គីវៀតណាមនិងមេដឹកនាំក្រុមជ្រុលនិយមកម្ពុជាក៏ដោយហ៊ុនសែនប្រកាសទៀតថាដាក់ជីវិតសាងសង់ឲ្យចេញព្រែកជីកហ្វូណននិងផ្ដាំទៅវៀតណាមថាកម្ពុជាមិនល្ងងជាងវៀតណាមទេក៏បានបញ្ជាក់ដែរថាវានឹងប្រកាន់ជំហរមិនព្រមចរចាជាមួយភាគីណាមួយទាក់ទងនឹងការកសាងព្រែកជីកហ្វូណននេះទេហ៊ុនសែនស្រែកឡើងស្ដុតសម្ដីថាកម្ពុជាមិនល្ងងជាងវៀតណាមនោះឡើយជាង40ឆ្នាំមកនេះហ៊ុនសែនមិនដែលសម្រេចចិត្តខុសនោះឡើយហ៊ុនសែនប្រាប់មេដឹកនាំវៀតណាមថាកម្ពុជាមិនល្ងងយកកងទ័ពចិនមកដាក់លើទឹកដីខ្លួននោះឡើយម្យ៉ាងទៀតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាក៏ធ្លាប់បានអះអាងដែរថាគម្រោងព្រែកជីកនេះមិនបម្រើដល់ភូមិសាស្ត្រនយោបាយយោធារបស់ចិននោះឡើយបើតាមហ៊ុនម៉ាណែតបានបញ្ជាក់ថារដ្ឋធម្មនុញ្ញរបស់កម្ពុជាមិនអនុញ្ញាតឲ្យមានវត្តមានទ័ពបរទេសលើទឹកដីកម្ពុជាហើយបន្ថែមពីលើនោះលក្ខណៈបច្ចេកទេសព្រែកជីកតែមានជម្រៅទឹកត្រឹម4ទៅ5ម៉ែត្រមិនអាចឲ្យនាវាទ័ពធ្វើចរាចរណ៍បាននោះឡើយបាទអាយដាមធាននេះជាសំណួររបស់ប្រជាប្រដ្ឋខ្មែរសូមឲ្យអាយដាមធាននិយាយបរិយាយឬអត្ថាធិប្បាយចែកជាធម្មជាតិជូនដល់គាត់បាទអរគុណចា៎សូមអាយដាមធានបាទអរគុណណាស់ព្រះសូរពេជ្រសំណួរមិនធម្មតាទេណាបាទខ្ញុំយកឱកាសដើម្បីឆ្លើយជូនវគ្គក្នុងសំណួរដែលព្រះសូរពេជ្របានសួរសំណួរទី1បាទបញ្ញីអំពីជនគាត់ចិត្តអាសែនពាក្យពេចន៍និយាយទាំងប្រមាណយើងជាខ្មែរទាំងអស់គ្នាជាម្ចាស់ឈាមម្ចាស់ទឹកដីយើងធ្លាប់បានឮមកហើយរយៈពេល40ឆ្នាំយើងធ្លាប់ឮគ្រប់គ្នាទី1វាបានបដិញ្ញាដើម្បីការពារព្រៃឈើឬសូលពេញបាទបើសិនណាការពារព្រៃឈើមិនបានវានឹងកាត់ក្បាលវាចោលកាត់ក្បាលចេញពីកកអានេះយើងឃើញស្រាប់ហើយណាបាទខ្ញុំនិយាយទី2ដើម្បីការពារទឹកដីណាមិនឲ្យបាត់បង់មួយចង្អាមហើយនឹងការពារបង់បួរទាំងអស់ការពារជនបន្តប្រវេយួនដែលចូលមកឈ្លានពានទឹកដីខុសច្បាប់អានេះគឺសិតតែអួតអាងនឹងកន្លងយូរណាស់មកហើយក៏ប៉ុន្តែអ្វីដែលវាធ្លាប់ស្រែកក្តែងមកជាតាមជាក់ស្ដែងឬសូត្រពេញយើងយកនៅក្នុងគេហៅថាប្រវត្តិសាស្ត្រដើមរបស់ក្បត់ជាតិហ៊ុនសែនគ្រប់គ្រងអំណាចនៅក្នុងប្រទេសយើងទី1អ្វីដែលវាស្រែកក្តែងម្ដងណាគឺដើម្បីផលប្រយោជន៍សម្រាប់យួនតែប៉ុណ្ណឹងទេមិនដឹងសុរពេចទី1ស្រែកក្តែងនៅបញ្ហាដែលបញ្ចូលទឹកដីខ្មែរ4ខេត្តក្រចេះស្ទឹងត្រែងមណ្ឌលគិរីរតនគិរីដើម្បីបញ្ចូលក្នុងសហព័ន្ធឥណ្ឌូចិនខ្នាតតូចបន្ទាប់ពីពេលហ្នឹងទៅចាប់ផ្ដើមដើម្បីបញ្ជាហ៊ីងមិនហ៊ានយកទ័ពទៅច្បាំងជាមួយធានលាវឬសូពេចកាលហ្នឹងខ្មែរយើងនៅក្នុងអានេះស្រែកពេលណាស្រែកនេះគឺដើម្បីគម្រាមខ្មែរយើងមិនមែនដើម្បីសម្រាប់ផលប្រយោជន៍ជាតិទាំងមូលឬសូពេចទី2ខ្ញុំបកវិញតាមកពិតសំណួរទី1ចម្លើយទី1ឬសូពេចវាធ្លាប់ស្រែកស្ដីគម្រាមកំហែងស្រេចសនុកបើសិនណាស្រេចសនុកមិនសញ្ញេសិទ្ធិសញ្ញាបំពេញបន្ថែមទឹកសញ្ញាខុសច្បាប់ជាមួយយួនបានន័យថាវានឹងប្រកាសផ្លាស់ប្ដូររបបរាជានិយមទៅកាន់នៅរាជគេហៅរបបសាធារណៈអានឹងខ្មែរយើងឮទាំងអស់គ្នាឬសូរពេញបាទធ្លាប់ឮអញ្ចឹងបន្ទាប់ពីនឹងទៅទៀតវាគម្រាមកំហែងស្ដាច់ណាបន្តទៀតដើម្បីឲ្យសញ្ញេសិទ្ធិសញ្ញាបំពេញបន្ថែមនៅឆ្នាំ2005អានឹងគឺខ្មែរយើងដឹងទាំងអស់គ្នាដល់ចុងក្រោយនេះលបែងដែលគេលេងដែលឲ្យយួនរៀបចំផែនទីទឹកដីខ្មែររួចហើយ
ដើម្បីយកផែនទីខ្មែរទៅដាក់លើជើងពៀនមាសឲ្យអាយួននៅក្នុងប្រទេសរបស់យួននៅទីក្រុងហាណូយខ្មែរយើងឃើញស្រាប់ហើយគម្រាមកំហែងចាត់គឹមសខាចតប្រកាន់ទៅចាប់ទាំងយកឬសូត្រទៅខុសទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិអានេះយើងឃើញស្រាប់ហើយគម្រាមខាងគឹមសខាចាប់ដាក់គុកទៅវាហោះយកនឹងផែនទីដែលយួនគូផែនទីប្រទេសខ្មែរយើងដែលផ្លាស់ប្ដូររដ្ឋធម្មនុញ្ញខ្ញុំឬសូត្រទៅអានឹងយកឲ្យប្រទេសយួនអានេះគឺការដែលឃើញនៅការក្រឹមហែងឥឡូវនេះការដែលវាគម្រាមកំហែងទៅយួនថាខ្មែរយើងអត់ល្ងងជាងយួនណាមែនទេបាទវាពិតណាស់ខ្មែរយើងអត់ល្ងងជាងយួនទេដោយខ្មែរយើងស្នេហាជាតិយើងអាដាមរំសានេះយើងអត់ល្ងងជាងយួនទេព្រោះយើងអត់ល្ងងជាងយួនដោយសារយើងខ្មែរយើងពីអតីតកាលជាតិខ្មែរយើងកសាងទឹកដីខ្មែរយើងមានរតនសម្បត្តិគ្រប់ពេញប្រាង្គប្រាសាទទុកបន្សល់ឲ្យខ្មែរយើងក៏ប៉ុន្តែចំពោះពាក្យសម្ដីអាសែនវាយើងឃើញស្រាប់ហើយព្រោះវាជាអាយ៉ងគេមិនសូត្រទៅបាទយើងឃើញរូបថតដែរទៅដល់ប្រទេសយួនអនក្បាលចង់ដល់ដីនោះទោះតែវាគម្រាមហើយយួនមិនដូច្នេះជាលបែងមួយលេងដើម្បីគោលការណ៍របស់វានេះរឿងទំនប់ហ្វូណនដូច្នេះតែប្រេជីសំទោប្រេជីសំទោបាទប្រេជីហ្វូណនហ្នឹងបានន័យថាវាអ្វីដែលគម្រាមកំហែងយួនគឺជាលបែងមួយដើម្បីគម្រាមជាងខ្មែរដែលវាគោលនងដើម្បីដាក់ប្រទេសខ្មែរចូលថាពន្លឺចិនទេឬសូពេចអានេះទៅតាមគោលការណ៍អានេះយើងឃើញច្បាស់លាស់អញ្ចឹងក៏ប៉ុន្តែបើសិននេះវាខ្លាំងពិតប្រកបអ្វីដែលខ្លាំងចំពោះយួនឥឡូវយើងណែរួមគ្នាទៅរួមអារម្មណ៍រំសាទៅឬសូពេចដាក់បណ្ដឹងក្រុមច្បាប់តាមសន្ធិសញ្ញាថ្ងៃទី23តុលាយើងមានការសន្ធិសញ្ញាសន្តិភាពការពារអតីតភាពបូរណភាពទឹកដីរបស់យើងដែលអន្តរជាតិជាម្ចាស់ហត្ថលេខីជាសាស្ត្រីនៅសូរពេចអាហ្នឹងយើងចង់ប្រកាសទៅប្រាប់អាសែនវិញតើអ្នកឯងប្រកាសថាខ្មែរមិនងងពិតណាខ្មែរអត់ល្ងងបានន័យថាខ្មែរមិនល្ងងជាងទៅណាយួនវៀតណាមទេក៏ប៉ុន្តែអ្វីដែលវាមានបំណងគឺអ្នកអញ្ចឹងបំបត្តិបំបាំងនៅគោលការណ៍ដែលអាយួនត្រូវដាក់ប្រទេសខ្មែរបង្ខំបណ្ដាប្រទេសខ្មែរដោយយើងឃើញស្រាប់ហើយដូចសូពេចជាប្រកខ្មែរឃើញទាំងអស់ឥឡូវឃើញមែនសំអនសញ្ញេណារួមនៅរណសេប្រទេសខ្មែរនិងរណសេប្រទេសយួនរណសេប្រទេសលាវជាមួយគ្នាមែនណាកាលខែមុនឡានណាអានេះយើងឃើញហើយលបែងលេងយើងសូមផ្ដាំអាសែនថាពិតតែខ្លាំងអញ្ចឹងមែនបត្រូវការយើងអញ្ចឹងមកជួយអញបានទេអញ្ចឹងវាមានបញ្ហាណាទៅហើយគឺសូត្រពេចទាំងពិភពលោកមានបញ្ហាទៅហើយឥឡូវគិតតែឃើញគេរៀបចំនៅក្នុងបញ្ហានៅរវាងប្រទេសហ្វីលីពីនហ្នឹងមិនសូត្រពេចបាទណាប្រទេសហ្វីលីពីនហ្នឹងយើងឃើញគេរៀបចំហើយដូច្នេះគេរៀបចំក្រុមគេដើម្បីការពារគេហៅប្រទេសជប៉ុននិងប្រទេសឥណ្ឌាហើយនិងប្រទេសហ្វីលីពីនហើយនៅប្រទេសអាមេរិកគេហៅ squad ហ្នឹងមិនសូត្រពេចរៀបចំដើម្បីការពារហ្នឹងអា squad ហ្នឹងហ្នឹងហើយអញ្ចឹងបានខ្ញុំចង់ផ្ដាំទៅសែនថាបើអ្នកឯងពិតប្រកបយើងមានខ្នងយើងមានក្រុមមេធាវីដើម្បីការពារបណ្ដឹងការពារតាមច្បាប់អន្តរជាតិដែលអ្វីដែលបានធ្វើខុសអ្វីដែលអ្នកបានធ្វើខុសទាំងប្រមាណដោយយើងបាននិយាយការកំហុសឆ្គងពីអតីតកាលវាបានខុសកំឡងទៅហើយដោយសារអ្នកឯងចង់បានអំណាចអ្នកឯងជាយ៉ងរបស់យួនឥឡូវអ្នកឯងកាន់អំណាច40ឆ្នាំដំណាក់កាលចុងក្រោយអ្នកឯងឃើញស្រាប់ហើយដែលមានបំណងដើម្បីចង់កន្លះខ្លួនពីយួនបញ្ជាចំកន្លះខ្លួនពីយួនដែលត្រូវការខ្នងឥឡូវខ្មែរដែលមានខ្នងយើងមានក្រុម300ដើម្បីតតាំងផ្លូវច្បាប់និងផ្លូវអរញ្ញវត្ថុនិងផ្លូវគេហៅថាសង្គ្រាមក្តៅចំពោះប្រទេសយួនយើងមានប្រើយើងមានសិទ្ធិ
ដើម្បីចូលរួមក្នុងវិជានៅក្រុមសន្តិសុខអន្តរជាតិឬសូរ៉េបអញ្ចឹងយើងចង់ផ្ដាំទៅវាថាឥឡូវបើអ្នកអញខ្លាំងពិតប្រកបឥឡូវរួមគ្នាទៅដើម្បីប្តឹងដើម្បីការពារទឹកដីខ្មែរយើងហើយអាយុនវាអត់មានសិទ្ធិអីដើម្បីមកជ្រៀតជ្រែកបានទេក៏ប៉ុន្តែបើអ្នកអញខ្លាំងតែមុតជាមួយអោអង្គូនវានឹងគ្រោះថ្នាក់ឬសូរ៉េបបាទក្នុងបងព្រោះអាយុនមកនៅក្នុងប្រទេសខ្មែរពេញដែរតែហ៊ានអ្នកអញនិយាយអញជាយ៉ងយួនហើយបើទប់យួនមកនៅប្រទេសខ្មែរ4 10 20ម៉ឺនអ្នកអញនិយាយខ្លួនឯងតែឬសូរ៉េបបាទខ្ញុំត្រូវបងដូច្នេះអញទៅការពារអ្នកអញមិនចាញ់បោកយួនហ្មងឥឡូវយើងឃើញ